ជាតិហើយគឺតែងតែតាំងនៅក្នុងជរាជាតិនិងមរណៈជាធម្មតាសួរថាបើវាជាធម្មតាអញ្ចឹងវាជាធម្មតាអញ្ចឹងប្រឹងសំដែងអីម្លេះអ្នកណាមិនដឹងរឿងចាស់អ្នកណាមិនដឹងរឿងឈឺអ្នកណាមិនដឹងរឿងស្លាប់ហេតុដែលកើតពេទ្យនោះមកគេដឹងហើយថារឿងឈឺនោះបើគេមិនស្គាល់ពាក្យថាឈឺគេមិនបង្កើតពេទ្យគេមិនបង្កើតថ្នាំគេមិនបង្កើតឧបករណ៍សម្រាប់ព្យាបាលទេគេដឹងហើយតើឈឺនឹងគេដឹងហើយអ្នកណាមិនដឹងថាចាស់ប្រសិនបើគេមិនស្គាល់ចាស់គេមិនបង្កើតពាក្យថាលោកអ៊ំលោកតាលោកមីលោកមីងមកពីគេដឹងថាចាស់បានជាគេហៅពាក្យទាំងក្មេងក៏គេដឹងដែលថាក្មេងគេហៅអបអូនក្មួយចៅអញ្ចឹងទៅគេដឹងក្មេងដល់ចាស់បន្តិចទៅគេហៅលោកអ៊ំលោកពូអ្នកមីងលោកតាតាទួតកងទួតអញ្ចឹងទៅសួរថាពាក្យនឹងជួនក្នុងលោកគេមិនដឹងទេឬបានជាធัวពពុតនឹងឲ្យតែសំដែងសំដែងរឿងអញ្ចឹងណាដូចជាអត់មានអីផ្លែកអត់មានអីចម្លែកសោះសំដែងតែរឿងគេចេះហើយហ្នឹងណារឿងចាស់រឿងឈឺជាងកាលរឿងឈឺហ្នឹងគេដឹងជាងអ្នកទេសផងណាអ្នកទេសហ្នឹងឈឺទៅរាល់តែពេទ្យដែរហ្នឹងឯងអត់ស្លាប់អ្នកណាមិនដឹងថាស្លាប់បើគេមិនស្គាល់សេចក្តីស្លាប់ក៏គ្មានអ្នកណាបញ្ញត្តិពាក្យថាស្លាប់ដែរណាមនុស្សស្លាប់សត្វស្លាប់បង្កើតជាមឈូសបង្កើតជាភ្នោបង្កើតជាម៉ងគេស្គាល់ហើយគេស្គាល់រឿងស្លាប់ហ្នឹងហើយចុងបំផុតនៃជីវិតគឺស្លាប់ហ្នឹងហើយបានគេដាក់ក្នុងមឈូសគេដាក់ក្នុងម៉ងហើយដល់ធួនិយាយដែរដែររឿងកើតរឿងចាស់រឿងឈឺរឿងស្លាប់បាទប៉ុន្តែដឹងរបស់សត្វលោកយើងនឹងវាផ្សេងបាទដឹងផ្សេងណាត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមិនមែនផ្សេងទេដឹងតាមបែបធម្មជាតិដឹងដោយការត្រាស់ដឹងដឹងនៃមនុស្សយើងជួនកាលដឹងដោយសេចក្តីប្រមាថណាមិនមែនដឹងដោយបញ្ញាណាតែព្រះសម្មាសម្ពុទ្ធព្រះអង្គនៅតែសំដែងអំពីការត្រូវដឹងជាតិជ្រាបជាតិមរណៈនេះគឺដោយសារការដឹងរបស់មនុស្សសត្វទូទៅនឹងមិនមែនដឹងដោយបញ្ញាដឹងដោយការប្រកាន់ដឹងដោយទិដ្ឋិណាដឹងដោយការមិនយល់ពីហេតុផលនៃជីវិតនឹងហើយជាមួយនឹងការដឹងមិនត្រូវនឹងវាប្រកបដោយមានះប្រកបដោយតណ្ហាជាប់ជំពាក់ជាមួយនឹងជីវិតនឹងអ្វីត្បិតថាដឹងហើយក្រោយពេលដែលអស់ជីវិតទៅគេហៅថាស្លាប់មែនប៉ុន្តែជាមួយនឹងការដឹងនឹងសត្វលោកមានសេចក្តីប្រមាថបន្តិចថាចំពោះខ្ញុំមិនងាយស្លាប់ទេពីព្រោះខ្ញុំឥឡូវនេះទើបតែមានអាយុ20ឬក៏ទើបតែមានអាយុ18អីចឹងទៅជាធម្មតាមនុស្សដល់ទៅ70អីនោះមិនស្លាប់ឬក៏80អីនោះអាហ្នឹងដឹងដែរដឹងថាចាស់ទៅស្លាប់ប៉ុន្តែជាមួយការដឹងរបស់មនុស្សហ្នឹងវាជាប់ដោយសេចក្តីស្រវឹងវែងដែលបង្កប់ថាខ្ញុំក្មេងមិនតន់ស្លាប់ទេគណៈកន្លែងហ្នឹងហើយដែលថាសត្វលោកល្ងងពីព្រោះសេចក្តីស្លាប់ថ្មីត្បិតថាមានកាលកំណត់ថាចាស់ស្លាប់មែនប៉ុន្តែវាមិនអាចទល់តែពេលនោះមកដល់ទេវាអាចស្លាប់មុនហ្នឹងក៏បានដែរណាហើយប្រយោជន៍អីបាទប្រយោជន៍អីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងឲ្យគិតរឿយរឿយប្រយោជន៍មានច្រើនយ៉ាង
ប៉ុន្តែប្រយោជន៍ច្រើនយ៉ាងនេះទាល់តែយើងបិទភ្នែកគិតពិចារណាបន្តិចទៅនៅក្នុងរឿងជីវិតថាត្រូវធ្វើអីបាទហ្នឹងបានយល់អំពីគុណតម្លៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាទី1និយាយងាយងាយគឺថាជីវិតនឹងត្រូវស្លាប់ហើយស្លាប់ថ្ងៃណាវាអត់ដឹងហ្នឹងទី1ចាណារឿយរឿយអញ្ចឹងទី2ហេតុបច្ច័យនៃជីវិតវាមិនមែនត្រូវបញ្ចប់តែជាតិនឹងបាទកាលណាតណ្ហាកាលណាសេចក្តីសន្សំការជាប់ជំពាក់តណ្ហាជាខ្សែសង្យោជនៈនៅជាប់ក្នុងសន្តានរបស់សត្វលោកអញ្ចឹងវាអត់ត្រូវជាប់ត្រឹមសេចក្តីស្លាប់នឹងទេណាអញ្ចឹងសេចក្តីស្លាប់ដែលជន់ក្នុងលោកដឹងនឹងដឹងដែរថាពេលដែលអស់ដង្ហើមពេលដែលអស់ភ្លើងធាតពេលដែលអស់មានចលនាក៏ប៉ុន្តែសេចក្តីស្លាប់នោះសត្វលោកសំកល់ថាសត្វនឹងស្លាប់ហើយចប់ហើយមួយជីវិតនឹងវាត្រូវចប់ប៉ុណ្្នឹងអត់មានអីតទៅទៀតទេណាហើយក៏គិតថាមុននឹងស្លាប់នឹងត្រូវធ្វើអីក៏ធ្វើឲ្យហើយដែរប៉ុន្តែអីដែលធ្វើឲ្យហើយនោះគឺសេចក្តីសប្បាយការភ្លើតភ្លើនចាយវាយអីឲ្យអស់ចិត្តចឹងទៅពីព្រោះតែពេលស្លាប់ចាយឡើងកើតណាពេលស្លាប់ចាយឡើងកើតចឹងសប្បាយឲ្យហើយវាផ្ទុយអំពីគំនិតត្រាស់ដឹងថាបើកំណត់ត្រាស់ដឹងដឹងថាស្លាប់អញ្ចឹងដែរក៏ប៉ុន្តែមុននឹងសេចក្តីស្លាប់មកដល់អំពើណាដែលជាកុសលគួរតែធ្វើឲ្យហើយពីព្រោះក្រោយពេលដែលស្លាប់ហើយចង់បើធ្វើសេចក្តីល្អសារថ្មីមិនបានទេមិនអាចសុំអនុញ្ញាតមកដឹងខ្លួនម្ដងទៀតអីដើម្បីបំពេញបុណ្យកុសលបានទេសេចក្តីសេចក្តីគ្នាកាត់កាត់គ្នាបាទប៉ុន្តែគ្រាន់ថាការគិតការពិចារណាហេតុផលនឹងវាផ្សេងពីគ្នាដូចជាលោកសេដ្ឋីម្នាក់សម័យយូរមុនព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទៅទៀតគាត់គិតឃើញចឹងដែរគាត់គិតថាអីឪពុកម្ដាយអញជាដូនជាតាអញរស់ទ្រពរស់សម្បត្តិមកហើយអត់ទាំងឃើញយកទៅបងងប់ទៅទៅតែខ្លួនណាគាត់ថាងប់ទៅឃើញតែខ្លួនលងងះអញនឹងត្រូវយកទ្រពនេះទៅតាមខ្លួនអញឲ្យអស់វិធីដែលគាត់គិតគាត់អត់មានគិតថាត្រូវធ្វើបន់ធ្វើកុសលអីទេគាត់ថាទ្រព្យសម្បត្តិមានច្រើនអញ្ចឹងងាប់ទៅស្ដាយណាអញ្ចឹងត្រូវចាយវាឲ្យអស់ចាយឲ្យអស់អញ្ចឹងសូម្បីអាហារគាត់ហ្នឹងមួយថ្ងៃមួយសែនកហបណៈមួយថ្ងៃមួយសែនកហបណៈហ្នឹងគាត់គិតអញ្ចឹងគាត់គិតថាគាត់នឹងត្រូវប្រើប្រាស់នៅទ្រព្យសម្បត្តិហ្នឹងឲ្យវាសមខ្លួនឯងមានងាប់ទៅវាបែរលែងបានចាយវាលែងបានសុបាយអីទៀតអញ្ចឹងពេលដែលរស់ហ្នឹងត្រូវសុបាយជាមួយទ្រព្យហ្នឹងឲ្យអស់ចិត្តគេនេះគាត់ឃើញសត្វកលែងស្លាប់ដែរតើមិនមែនថាគាត់មិនឃើញកលែងសេចក្តីស្លាប់ឯណាណាប៉ុន្តែហេតុផលដែលគាត់គិតសេចក្តីស្លាប់នោះផ្សេងអំពីកំណត់កម្មផលផ្សេងអំពីការត្រាស់ដឹងបាទណាហើយដល់ទៅអ្នកបំរើរបស់គាត់នោះបានថ្លៃឈ្នួលបន្តិចបន្តួចប្រន្តែថាចំអែតផ្ទៃប៉ុណ្ណឹងគាត់អាចគិតឃើញថាអ្វីដែលគាត់មកលំបាកក្រក្រៃមិនមានសម្បត្តិដូចគេមកពីខ្វះបុណ្យខ្វះកុសលក៏ធ្វើបុណ្យកុសលទៅណាអានេះនេះជាកំណត់ត្រប់ដែលគាត់កប់ទុកផ្សេងបាទផ្សេងពីព្រោះតកាលណាបរិភោគយើងដឹងហើយបរិភោគហើយមានអីខ្លាយជាសាច់ឈាមបន្តិចបន្តួចក្រៅពីនឹងកាកសំណល់មកទៅជាលាមកទៅជាអីអស់ទៅហើយមានបានយកទៅតាមខ្លួនអីទាំងតែខ្លួននឹងក៏ត្រូវតែចោលនៅក្នុងលោកនេះទាំងអស់គន្លឹះបន្តិចបន្តិចទេដែលគុណប្រយោជន៍ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកហ្នឹងអត់មានលើសគ្នាទេអ្នកណាក៏ដឹងដែររឿងកើតរឿងចាស់រឿងឈឺរឿងស្លាប់មានមិនណាមិនដឹងទេប៉ុន្តែគិតស្លាប់ហើយតើមនុស្សធ្វើអី
ណាចំណុចត្រង់នេះដែលយើងត្រូវស្ដាប់ពិចារណាថាសេចក្តីស្លាប់ដែលគេគិតដល់ណាសេចក្តីស្លាប់ដែលគេគិតដល់ហ្នឹងតើមុននឹងស្លាប់ត្រូវធ្វើអីមនុស្សសាមានគោលដៅហ្នឹងមុនគោលដៅហ្នឹងអាយុប៉ុណ្ណេះហើយត្រូវធ្វើការអាយុប៉ុណ្ណេះណាតម្រាំតែបានចាស់យើងត្រូវមានផ្ទះយើងត្រូវមានអីសិតទៅគិតណាគិតរឿងជីវិតវាចាស់ហើយប៉ុណ្ណេះបើមិនដឹងថាវ័យខ្លួនឯងចាស់ប៉ុណ្ណេះប៉ុណ្ណោះទេមនុស្សមិនមែនប្រឹងប្រែងមនុស្សមិនមែនខំរៀនមនុស្សមិនមែនត្រូវរកប្រពន្ធរកប្តីរៀបការកូនប្រពន្ធអីគឺសិតតែដឹងណាដឹងវ័យប៉ុណ្ណេះដឹងថាវាកំពុងរំកិលទៅហើយណាប៉ុន្តែជាមួយនឹងការដឹងហ្នឹងបើមិនបានស្ដាប់អវាទរបស់អ្នកត្រាស់ដឹងអវាទរបស់ព្រះសម្មាសម្ពុទ្ធជាដើមទេការដឹងហ្នឹងវាជាបច្ច័យឲ្យការសេចក្តីប្រមាទក៏មានដែរណាឧទាហរណ៍ថាអើយងាប់ទៅមានស្អីណាហើយកើតជាអីក៏បានឲ្យតែមានញីឈ្មោលអីចឹងទៅអាហ្នឹងក៏គេគិតពីរឿងងាប់ចឹងដែរណាមិនគ្រាន់ថាខ្លាចសត្វលោកហ្នឹងដឹងពីរឿងហ្នឹងហើយមិនព្រមដឹងដោយសេចក្តីល្អណាការដឹងហ្នឹងជាបច្ច័យឲ្យធ្វើសេចក្តីអាក្រក់ទៅវិញបាទចឹងហើយបានជាព្រះសម្មាសម្ពុទ្ធចេះតែដាស់តឿនហើយដាស់តឿនទៀតដាស់តឿនហើយដាស់តឿនទៀតហ្នឹងពីព្រោះរឿងហ្នឹងឯងក៏មិនមែនត្រឹមចប់រឿងស្លាប់ប៉ុណ្ណឹងទេប្រសិនបើជីវិតនេះត្រូវចប់ត្រឹមស្លាប់នោះមិនចាំបាច់មានអ្នកសន្សំបារមីដើម្បីបានត្រាស់ជាព្រះសម្មាសម្ពុទ្ធទេណាយើងសិក្សាប្រវត្តិមកយើងដឹងហើយខ្សែជីវិតរបស់ព្រះសម្មាសម្ពុទ្ធមុននឹងបានត្រាស់ដឹងនឹងអនេកជាតិអនេកជាតិសង្សារង្សន្ធាវិសង្អនិពិសង្កេហការង្កវេសន្តោណាការដែលព្រះអង្គមិនតន់បានស្វ័យរជាងផ្ទះឃើញទៀងផ្ទះសម្រាប់សង់នៅផ្ទះគឺតណ្ហាហ្នឹងណាគឺព្រះអង្គតែងតែអន្ទោលទៅនៅក្នុងសង្សារវដ្តពីព្រោះតណ្ហានេះជាជាងសង្អត្តភាពឲ្យកើតមួយជាតិហើយមួយជាតិទៀតមួយជាតិហើយមួយជាតិទៀតហ្នឹងក៏ប៉ុន្តែចុងបញ្ចប់ព្រះអង្គស្គាល់ទាំងអស់ឆ្អឹងចំណីផ្ទះហ្នឹងក៏ព្រះអង្គកាច់កំបាក់ហើយតណ្ហាសពគ្រប់ប្រការក៏ព្រះអង្គត្រូវកាច់បំបាក់ជាងផ្ទះគឺតណ្ហានឹងសាងអត្តភាពឲ្យព្រះអង្គតទៅទៀតមិនបានដូច្នេះបើតណ្ហាគ្មានអំណាចសាងអត្តភាពរបស់ព្រះអង្គទៀតបានទេព្រះអង្គក៏មិនតាំងនៅក្នុងជាតិរៀបជាតិមរណៈទៀតដែរនឹងចឹងអាត្មាគ្រាន់ចូលរួមសំដែងពធัวប៉ុណ្្នឹងចាស់បើសំគួរហើយយល់កូនរបស់បាសកែអៀឈុនជូអស់កម្លាំងធ្វើដំណើរពីឆ្ងាយមកផងអង្គុយលើយន្តហោះនឹងអត់បានសម្រាកណាអញ្ចឹងសំគួរកន្លះម៉ោងប៉ុណ្ណឹងចុះក៏ដល់នៅពេលវេលាបញ្ចប់តែប៉ុណ្ណេះឯងសូមអនុមោទនាសាធុសាធុសាណាហើយប្រាក់បូជាវត្ថុទេសនាមានចំនួន 144,500 រៀលកណាគង់ស្ដាប់ធម៌នេះមានចំនួន5អង្គបាទរាប់ពីក្រោមទៅ1អង្គ20,000 1អង្គ20,000អស់80,000ណាបើណាហើយសល់ប្រមាណទៀតបើណាព្រះអង្គដើមអាសនៈទាំងអស់នឹងសូមញាតិញោមត្រីអរជ្រះថ្លាអនុមោទនាណានឹងសូមធ្វើនៅការរាប់អានពុទ្ធកណាគ្រប់ព្រះអង្គគង់នៅនីតិវត្តកោះកែវអន្លង់វិលខេត្តបាត់ដំបងនេះ
នៅក្នុងក្រុមវេនសមាគមទី4នៃការដាក់វេនបិណ្ឌក្នុងពុទ្ធសករាជ2555បានជួបជុំគ្នានៅក្នុងទីវត្តនេះដើម្បីប្រពៃទៅតាមប្រពៃណីជាតិថ្ងៃនេះមិនចំពោះតែនៅនាវត្តអន្លង់វិលទេនៅទីណាណាក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅប្រទេសផ្សេងផ្សេងដែលខ្មែរយើងរស់នៅគឺតែងតែមានការធ្វើបុណ្យដាក់បិណ្ឌជាធម្មតាតែបុណ្យនេះខ្លាយមកជាបុណ្យប្រពៃណីជាតិខ្មែរយើងជាសកលហើយនៅក្នុងនាមជាពុទ្ធបរិស័ទខ្មែរហើយអាត្មានឹងមកនឹងអត់មានធัวទេទេម្ចាស់វេនឲ្យទេសពីអីទេសពីនឹងបាទបុណ្យអីបុណ្យកាន់បិណ្ឌកាន់បិណ្ឌប្រារកាន់បាយណាកាន់វេនកាន់វេនអត់ស្គាល់ពាក្យថាកាន់វេនទេចាណាដាក់ម្ដងម្នាក់គេហៅថាកាន់វេនឯប្រែពាក្យថាកាន់បិណ្ឌបណ្ឌិតផែថាដុំបាយកាន់បាយមកវត្តចប់ណាលើវតេសពីបុណ្យកាន់បិណ្ឌគឺថាបុណ្យហ្នឹងគឺកាន់បាយមកវត្តចប់ហើយស្អីទៀតណាណាមិនក៏មិនដឹងបុណ្យដាក់វេនគឺផ្លាស់វេនគ្នាម្ដងម្នាក់ណាហ្នឹងចប់មួយណាគេថាកាន់បាយគឺកាន់បាយមកវត្តចប់មួយទៀតណាហើយបន់អីទៀតណាហ្នឹងហើយកាន់បិណ្ឌហ្នឹងជាធម្មតាព្រះសង្ឃក៏ទេសនាញឹកញាប់ហើយព្រោះពីបន់កាន់បិណ្ឌបន់ខ្ញុំបានច្រើនលើកពីរឿងប្រែពីរឿងអីមិនបាច់តែអាត្មាទេសូម្បីតែរឿងក៏ប្លែងក៏គេរែងរឿងប្រែដែរណាមែនទេណាតាមវិទ្យុតាមទូរទស្សន៍គេលែងរឿងប្រែអស់ទៅហើយឥឡូវណាណាលែងពីរឿងយមបាលយមបាលគេមានទូរស័ព្ទទៀតហ៎ណាទេទៅតេតងយោយាយណាតាណាអីណាហើយញាតិញោមជឿដែរជឿយមបាលមានទូរស័ព្ទតេតងគ្នាទៅយោយាយនេះយាយនោះអីចឹងដែរណាប្រហែលមានដឹងព្រោះលើគេដុតឲ្យខ្មោចគ្រប់តែគ្នាតែខ្មោចងប់ផ្ទះវិឡាក៏ដុតឲ្យស្អីទាំងអស់គេដុតទាំងអស់ឥឡូវទូរស័ព្ទក៏ដុតឲ្យឡានក៏ដុតឲ្យផែល
យមបាលមានឡានមកដឹកយើងទៅដែរម្ដងហេមានយមគិតចាណាមើលអីមុខទាំងអស់គ្នានឹងប្រហែលជាធ្លាប់ដុតខ្លះណាពេលញាតស្លាប់ទៅណាមានដុតទេមានទេមានទេនឹងសមៀនណានឹងអីដុតឲ្យមានដុតទូសាប់ឲ្យណាចេះចេះណាការនៅរស់មាតាបិតាឲ្យយើងមិនដែលចេះឲ្យខ្លែងខ្លាយទេដល់យើងដុតឲ្យម៉ែឪឲ្យតែខ្លែងខ្លាយទាំងអស់ណាមែនទេម៉ែបើថាចែកនំឲ្យគឺនំមែនទេបើថាឲ្យបាយគឺបាយមែនទេបំបៅដោះគឺដោះមែនទេឲ្យសម្លៀកបំពាក់គឺសម្លៀកបំពាក់មែនទេឲ្យលុយចាយគឺលុយមែនទេចែកទ្រព្យសម្បត្តិឲ្យគឺទ្រព្យសម្បត្តិមែនទេដល់ងាប់ឲ្យកូនគេចែកឲ្យវិញឲ្យសិតតែខ្លែងខ្លាយទាំងអស់សិតតែកណ្ដាស់ស៊ីតម៉ែឯងហេឃើញទេឃើញគេឲ្យម៉ែវិញឃើញឲ្យអាខ្លែងខ្លាយទេនឹងអាផ្ទះក៏កណ្ដាស់ឡានក៏កណ្ដាស់ណាលុយក៏ខ្លែងខ្លាយទៀតលុយយើងគិតមើលនៅស្រុកមនុស្សចាយអត់កើតផងតម្រុំទៅដល់ស្រុកខ្មោចយកអាលុយមែនទេទៅទិញអាលុយចាយអត់កើតយកទៅដុតឲ្យខ្មោចហេចឹងមែនទេមែនទេហ្នឹងអើណាបើដឹងមែនទេដឹងខ្លួនទៅបើរបស់ហ្នឹងប្រើពីនៅរស់អត់កើតមុំងាប់ក៏ប្រើរឹតតែលែងកើតដែរប៉ះណាហ្នឹងអានឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងប៉ុណ្ណឹងហើយមនុស្សយើងនៅតែឆោតដល់ប៉ណ្ណឹងទៀតជាតម្រុំតែប្រពុតអត់ត្រាស់មិនដឹងថាវាប៉ុណ្ណាទៅណាធัวព្រះសម្មាសម្ពុទ្ធមានប៉ុណ្ណឹងមនុស្សនៅធ្វើប៉ុណ្ណឹងជាតម្រុំតែអត់ព្រះអង្គទៀតអត់មានធัวព្រះអង្គទៀតហើយតែខែភ្ជុំនឹងប្រសងសូត្រតែរោកត់ដេសតេថានទេសន្តិសង្ឃេតកេពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតិដែលគិតថាជាផ្ទះរបស់ខ្លួនមករញាតិដើម្បីឲ្យញាតិជួយណាហើយដល់ពេលមកអញ្ចឹងវាអត់មានបានអីក្រៅពីផលបុណ្យព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអ្នកហេរញ្ញេអ្នកកយ៉ាកយ៉ាងស្ដាប់មើលមុនវេនវេនហ្នឹងមុនប្រសងឲ្យសូត្រប្រែឲ្យស្ដាប់មើលក្នុងហ្នឹងដឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាម៉េចព្រះអង្គថាក្នុងភូមិប្រែតអត់មានផ្សារទេហើយដុតលុយឲ្យប្រែតចាយឯណាផ្សារអីផ្សារលងវិលមាននៅក្នុងភូមិប្រែតដែរអីញាតិញោមអ្នកហេរញ្ញេអ្នកដែលលើពាក្យថាហេរញ្ញឹកហេរញ្ញវត្ថុដែរលើណាហេរញ្ញៈហ្នឹងប្រែតែមាសប្រាក់ហ្នឹងតែតែប្រាក់អ្នកហ្នឹងប្រែថាមិនមានអ្នកហេរញ្ញេអ្នកកយ៉ាកយ៉ាងមានន័យថាលក់ចេញទិញចូលការលក់ចេញទិញចូលហេរញ្ញេអ្នកដោយមាសប្រាក់ហ្នឹងអ្នកហោតៈហ្នឹងគឺថាមិនមានទេព្រះអង្គថាអញ្ចឹងណាព្រះអង្គថាក្នុងភូមិប្រែតហ្នឹងអត់មានការទិញលក់ដូរដោយប្រាក់ទេណាអាការលក់ដូរក៏មិនមានការងាររស់ស៊ីដើម្បីបានប្រាក់ក៏មិនមានដែរ
អ្នកវិនិច្ឆាតាតិសីណដ្ឋិណាអ្នកវិនិច្ឆាវិនិច្ឆានឹងគឺពាណិជ្ជកម្មហ្នឹងពាណិជ្ជកម្មគឺការជួញដូរដែលជាហេតុបាននៅប្រាក់នោះក៏អត់មានដែរក្នុងភូមិប្រែនោះញាតិញោមគិតថាមិនដែរសង្គមមួយដែលគេមិនចាយលុយសួរថាលុយនឹងមានប្រយោជន៍ទេញាតិញោមធ្លាប់កើតតាំងសម័យពលពតទេលុយនៅសម័យនោះមានប្រយោជន៍ទេក្ដាស់លុយពេលនោះមានប្រយោជន៍ទេហ្នឹងហើយទោះបីជាមានលុយតែបើគ្មានរបស់លក់លុយនឹងមានប្រយោជន៍ទេឥឡូវថាប្រែតនឹងយកលុយទៅតាមខ្លួនចុះក៏ប៉ុន្តែនៅក្នុងភូមិប្រែតអត់មានផ្សារលក់មានប្រយោជន៍ទេលុយហ្នឹងណាប៉ុន្តែពិតលុយក៏យកទៅមិនបានហើយក៏គ្មានកន្លែងលក់ដែរហ្នឹងហើយអញ្ចឹងមកអំពីយើងវាចិត្តតែមានកំណត់អកតៈធម៌ញាតិញោមមានគំនិតអកតៈធម៌តាំងពីនៅមនុស្សមានគំនិតលំអៀងមានគំនិតពុករលួយមានគំនិតសោកប៉ាន់តាំងពីនៅមនុស្សម្លេះដល់អញ្ចឹងហើយក៏គិតថាងាប់ទៅបើមានលុយច្រើនសំណុកសោកយមរាជទៀតគំនិតនឹងវាពុករលួយតាំងពីនៅមនុស្សម្លេះហើយគិតថាងាប់ទៅយកលុយនឹងទៅសោកយមរាជហ្នឹងហើយហ្នឹងធ្លាប់ឮរឿងកផ្លែងគេនិយាយណាហើយគេនិយាយថាម៉េចគេនិយាយលេងនេះអាអ្នកធ្វើពេទ្យក៏យំរាជខឹងបោះចូលខ្ទះខ្ទះខ្លាញ់ដល់អ្នកដើរធ្វើពេទ្យជួយគេក៏គេខឹងក៏គេដាក់ទោសដល់ម្នាក់នេះគេយកលុយកេះកេះយំរាជទៅយំរាជថាអានេះបានត្រូវហ្នឹងហើយហើយរឿងគេលេងក៏ផ្លែងណាជាងកាលយើងអត់មានការសិក្សាណែអត់មានការសិក្សាជឿថាអញ្ចឹងមែនទេទៅណាក៏អត់លុយមិនបានដែរណែអញ្ចឹងទៅឋានយមរាជក៏ត្រូវមានលុយដែរក្រំតែយើងមានគំនិតប៉ុណ្្នឹងយើងប្រមាថស្ដាច់យមរាជបាត់ហើយញាតិញោមមិនដែលបានសិក្សាពីសន្តានចិត្តរបស់យមរាជតាមពិតជាអ្នកកាត់ក្តីមែនប៉ុន្តែមិនចង់ឃើញសត្វលោករងទុក្ខទេទាំងដែលស្ដេចយមរាជខ្លួនឯងនោះក៏មិនចង់នៅធ្វើការកន្លែងនឹងដែរណាអត់ចង់នៅតនឹងទេក៏ប៉ុន្តែដោយសារបាបកម្មខ្លះដោយសារបុណ្យខ្លះឲ្យស្ដេចយមរាជនោះកើតត្រង់កន្លែងនោះជួនក៏សុខទុក្ខជួនក៏កើតទុក្ខដែរទៅស្ដេចយមរាជនឹងមិនសុខរហូតទេមានបានអីសុខញាតិញោមហើយទៅឃើញប្រែតឃើញនរកធំក្លិនស្អុយមានបានសុខអីហើយមួយថ្ងៃហ្នឹងតាមបំណងរបស់ស្ដេចយមរាជហ្នឹងគឺប្រាថ្នាសុំឲ្យតែរួចពីកន្លែងនោះមកដើម្បីបានកើតជាមនុស្សឬក៏បានទៅកើតជាទេវតាដើម្បីបំពេញបុណ្យកុសលណាអត់មានទៅពេញចិត្តស៊ីសំណោកអីរបស់យើងនៅនឹងតទៅទៀតទេអត់ទេតែកាលណាញាតិញោមក្រន្តយល់ថាស្ដេចយមរាជពុកអលួយដែរប្រយ័ត្នស្ដេចយមរាជរស់រឿងថ្មមិនដឹងទេយើងចោតស្ដេចយមរាជមែនទេស្ដាប់យល់ទេហើយចង់ដាក់លុយទៅសោកទៀតឯមិនហ្នឹងឯងជាធម្មតាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីអាហាររបស់សត្វ
នៅក្នុងជានោះសោនៃរឿងរបស់ជានោះសោនៃព្រាហ្មណ៍នឹងបានសាកសួរព្រះសម្មាសម្ពុទ្ធអំពីតក្ខណានុប្បទានដែលយើងធ្វើឧទ្ទិសទៅនឹងសួរថាសុទ្ធតែបានឬថាមិនងាយបានទេខ្លះក៏បានទៅខ្លះក៏មិនបានទៅបើមិនបាននឹងវាច្រើនបានតិចណាអានឹងចំពោះមនុស្សដែលយើងឧទ្ទិសទៅឯងប៉ុន្តែកុំបើពពួកញាតិក្នុងសង្សារវត្តត្រូវតែបានដែរព្រះអង្គសម្ដែងថាសត្វណាដែលធ្វើបាណាតិបាតអតនីទានលួចទ្រពគេនឹងហើយនឹងកាមេសមិឆាចារៈមុសាវាទសរាមេរយៈប្រព្រឹត្តបាបធ្ងន់ស្លាប់ទៅបដិសន្ធិក្នុងនរកសត្វនោះរមែងញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយអាហាររបស់សត្វនោះគឺមានភ្លើងជាអាហារអត់មានពេលវេលាមកត្រេកអរអនុមោទនាទេណានឹងចឹងហ្នឹងសត្វនរកទោះបីញាតធ្វើបុណ្យប្រមាណកឆេក៏មិនអាចទទួលអនុមោទនាបានដែរហើយពពួកសត្វណាដែលមានបាបកម្មកើតជាអសុរកាយក៏ញ៉ាំងអត្តប្រៀបឲ្យភាពឲ្យប្រព្រឹត្តទៅមានសាកសពមានរបស់សោយរលួយអីចឹងទៅពពួកសត្វណាដែលធ្វើបាបកម្មទៅកើតជាដេរិឆានអាហ្នឹងក៏វាស៊ីអាហាររបស់វាទៅចលែនស៊ីដីទៅស្គរស៊ីស្មៅទៅចាប់សេះស៊ីតង្កូវស៊ីស្រូវអីចឹងទៅមានពេលឯណាមកចេះត្រេកអរជាមួយនឹងបុណ្យរបស់យើងនោះប៉ុន្តែក្រាន់ថាអ្វីដែលយើងគិតថាស្លាប់ទៅនឹងដុតលុយឲ្យដុតផ្ទះឲ្យយើងយល់តែមុខគាត់យល់ថាសត្វហ្នឹងវាទៅកើតតែមុខកើតជាប្រែតកើតជាអីបានចាយជាតិមុខអីចឹងឬក៏ថាឲ្យទៅកើតក្នុងតកោស្រុកស្រំអីចឹងទៅប៉ុន្តែសត្តាអនន្តាសត្តនិកាយោអនន្តោពួកនិកាយរបស់សត្វទាំងឡាយរាប់មិនអស់ទេញាតិយោយើងគិតមើលប្រសិនបើសត្វនឹងមានបាបទៅកើតជាដង្កូវយកផ្ទះនឹងទៅប្រើរបៀបម៉េចឧទាហរណ៍បើបានណាឧទាហរណ៍ថាផ្ទះនឹងបានសត្វនឹងទៅកើតជាឆ្កែមនុស្សនឹងទៅកើតជាឆ្កែមនុស្សនឹងទៅកើតជាឆ្មាសួរថាទៅប្រើប្រាស់លុយកាក់បានទៀតទេណាញាតិញោមបានទៀតទេយើងសង្ឃឹមថានៅពេលដែលស្លាប់ទៅហើយគេដុតឲ្យបានគេបូជាឲ្យបានបើមនុស្សនឹងដាក់ជំនឿទៅលើរបស់ហ្នឹងហើយសួរថាប្រកដីក្នុងជីវិតនេះខំធ្វើសេចក្តីល្អទេមិនខំទេអាងតែងាប់គេដុតឲ្យចាំតែងាប់គេដុតឲ្យបណ្ដោយអ្នកធ្វើបុណ្យក៏បានប៉ុណ្ណឹងអាអ្នកធ្វើបាបក៏គេដុតឲ្យប៉ុណ្ណឹងដូចគ្នាជួនកាលអ្នកធ្វើបាបខ្លះគេដុតឲ្យច្រើនជាងផងញាតិញោមធ្វើបុណ្យមួយជីវិតជួនកាលគេមិនដុតឲ្យផងអ្នកដែលអត់ធ្វើបុណ្យនោះរណមានទ្រព្យសម្បត្តិមានតំណែងខ្ពស់គេដុតសាវិឡា5ជាន់ណាយើងឈប់ជឿកន្លែងមួយដែលព្រះសម្មាសម្ពុទ្ធបញ្ញញ្ជេបរិសាវកជីរាកជីរាថេណੰបណបណੰតំហិឆានទៀងកជីរាថសុខោបញ្ញាសឧជ្ជយោបើបរោះធ្វើបុណ្យ
គួរតែធ្វើបន់នឹងឲ្យរឿយរឿយអញ្ចឹងពាក្យតែធ្វើរឿយរឿយធ្វើម្ដងឬក៏ធ្វើច្រើនដងណាធ្វើម្ដងឬក៏ធ្វើច្រើនដងច្រើនដងរឿយរឿយណាប៉ុណាប់ប៉ុណានការសន្សំក្នុងជីវិតរាល់ថ្ងៃណាតាមហេឆន្ទៀងកយរាធៈត្រូវធ្វើសេចក្តីពេញចិត្តក្នុងបន់នោះបន់ដែលធ្វើហើយនោះតាមភិក្ខុទាំងកយរាថាសុខោបញ្ញាសោចយោព្រោះថាបុណ្យរមែងនាំមកនៅសេចក្តីសុខហ្នឹងអាត្មាមិនហាមខត់ទេអញ្ចឹងបើត្មាទេទៅញាតិញោមចិត្តអាត្មាថាអាត្មាហ្នឹងបៀតបៀនគេរំលឹកដាស់តឿនញាតិញោមដែលមានធัวនៅឡើយនេះធัวសំដែងរាល់ថ្ងៃណាធัวនៅរាល់ថ្ងៃសំដែងក៏រាល់ថ្ងៃវិទ្យុក៏មានសភៅក៏មានថ្ងៃជាតម្រង់តែអត់មានធัวដាស់តឿនយើងទៀតនោះតែយើងសង្ឃឹមអីញាតិញោមសង្ឃឹមអីយើងប្រាថ្នាជួបប្រពុតដើម្បីឲ្យប្រពុតនឹងប្រាប់យើងប្រាប់យើងពីការពិតណាដូចព្រមរតនីមិញចឹងដូចកលប្រតិបធំណាកលប្រតិបធំហ្នឹងគឺថាប្រតិបធំវាភ្លឺធัวហ្នឹងបំភ្លឺយើងហើយសំដែងធัวទេសនាហ្នឹងគឺទេសបំភ្លឺកន្លែងណាមិនភ្លឺឲ្យវាទៅជាភ្លឺណាហ្នឹងហៅថាទេសនាបំភ្លឺមិនមែនទេសនាបញ្ចោយយាយទេឬក៏ចង់ឲ្យលោកបញ្ចោណាចង់ឲ្យអាត្មាបញ្ចោឯងបញ្ចោហ្នឹងអាត្មាបញ្ចោជ្រុះទឹកមាត់ស្លាលេងដឹងខ្លួនឥឡូវណាបន្តែតាមពិតចូលចិត្តប្រាប់ការពិតតែប្រាប់ការពិតទៅវាចេះតែប៉ះពាល់គេណាប៉ះពាល់គេការពិតឲ្យញាតិញោមធัวកាលណាសំដាយមួយម៉ាត់ណាក៏ប៉ះពាល់ដែរឧទាហរណ៍ថាកុំសម្លាប់សត្វសួរតែប៉ះពាល់គេអត់ប៉ះអ្នកសម្លាប់ឃើញទេប៉ះអ្នកទៅដាក់មងប៉ះអ្នកទៅចងសតូចប៉ះអ្នកកាប់ជ្រូកលក់អបើតែថាកុំលួចទ្រពគេសិលទី2ហើយកុំលួចទ្រពគេប៉ះសិតក៏អត់គេអត់ប៉ះចោលឃើញអត់ណាប៉ះចោលអបើថាកុំទៅលោកកូនប្រពន្ធគេប៉ះគេអត់ឃើញទេអហើយថាកុំកុហកគេប៉ះគេអត់ប៉ះអ្នកចង់កុហកគេនោះអហើយថាកុំផឹកសូរ៉ាប៉ះអត់អូអានឹងប៉ះពេញប្រទេសហ្នឹងហើយអញ្ចឹងមួយម៉ាត់ណាក៏ប៉ះដែរសំបីថាមិនឲ្យធ្វើបាបកុំនិយាយយ៉ាងថាត្រូវធ្វើបន់ណាត្រូវធ្វើសេចក្តីល្អប៉ះគេអត់ប៉ះអ្នកអត់ចង់ធ្វើបន់ហ៎មែនទេមែនតែញាតិញោមប្របួលគេឲ្យធ្វើបន់គេសិតតែពេញចិត្តធ្វើជាមួយញាតិញោមហ៎ខ្លះក៏គេមិនចូលចិត្តដែរមែនទេយើងអត់បានប្របួលគេធ្វើបាបទេក៏ប៉ុន្តែយើងប្របួលគេធ្វើបន់ក៏គង់មានអ្នកមិនចូលមិនចូលចិត្តដែរអញ្ចឹងធัวព្រះសម្មាសម្ពុទ្ធក្តីពាក្យណានាក្តីបើអង្គុយតែតោះអង្គុយតែទៅប្រកាសជាតោះប្រកាសជាទៅពាក្យណាក៏ទៅដែរណាដូចអវាទទាំងឡាយសរុបមកសពបាបសៈអកករណងថាមួយម៉ាត់ហ្នឹងប៉ះមនុស្សពេញទៅប្រទេសថាកុំឲ្យធ្វើបាបណាណាមិនធ្វើបាបអត្រូវធ្វើសេចក្តីល្អធ្វើបុណ្យអញ្ចឹងវាប៉ះដល់អ្នកអត់ចង់ធ្វើបុណ្យនោះអញ្ចឹងបានជាសរុបសេចក្តីមកខឹងវានៅលើអ្នកដែលមានអយោនិសោមនសិការៈ
យើងមិនដឹងជាទៅទុកគេមិនឲ្យខឹងយ៉ាងម៉េចទេប៉ុន្តែបើញាតិញោមស្ដាប់ហើយពិចារណាបានប្រយោជន៍នៅពេលដែលព្រះសម្មាសម្ពុទ្ធផ្ចាញ់មាក៏គ្មានទេវតាណាមួយជួយព្រះសម្មាសម្ពុទ្ធដែរពេលមាមកទេវតាទាំងឡាយរត់ចោលព្រះអង្គអស់ទៅហើយល្ងាចថ្ងៃមុនព្រះអង្គត្រាស់ដឹងនឹងសាយន្តហសម័យនឹងពួកប្រអិនពួកទេវតានឹងមកថ្វាយបង្គំព្រះអង្គក្រំតែលឺសន្ធឹកមាមកមាដែលមានសេនាច្រើនមកទេវតាប្រះអាយុត្រៀងតែខ្លួនភ័យខ្លាចងាប់រត់ចោលព្រះអង្គអស់ព្រះអង្គត្រូវតស៊ូជាមួយមាដោយតែអង្គឯងព្រះអង្គអត់មានអាងអីទេនៅក្នុងការនោះអញ្ចឹងបានពេលផ្ចាញ់មាព្រះអង្គទ្រង់ដាក់ប្រហោះចង្អុលទៅក្រោមមែនទេចឹងមែនទេហ្នឹងមានធរណីហ្នឹងជាសាសេណាឬក៏ជាទានបារមីនៅក្នុងពេលនោះផែនដីក៏កក្រើកញាប់ញោហាក់បីដូចជាសាសីរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងណាសួរថាព្រះអង្គបានរៀបពលិកម្មអីខ្លះទេមានទេមានរៀបពលិកម្មអីថ្វាយមីអើយមីកុំតាន់អមរិយរៀងតថាគតចាំយើងត្រាស់ដឹងសិនចាំសក់លបងក្បាច់គុណមានអញ្ចឹងទេហ្នឹងអត់មានទេគឺព្រះអង្គអាងតែទៅលើបារមីដែលព្រះអង្គសន្សំមានទានមានសិលនេខមៈបញ្ញាវិរិយៈខន្តីសច្ចៈមេត្តាពេខាតថាទាំងអស់ហ្នឹងដែលព្រះអង្គទ្រង់សន្សំដោយព្រះអង្គឯងដែលបញ្ជូនឲ្យព្រះអង្គបានត្រាស់ដឹងហ្នឹងគឺអត់មានណាឲ្យអត់មានដោយសារពលិកម្មអត់មានដោយសារអីទាំងអស់គឺដោយសារកិច្ចខិតខំប្រឹងប្រែងចម្រើនផ្លូវចិត្តមួយមុខគាត់ផ្លូវកាយក៏សម្រាកហើយព្រោះពេលនោះព្រះអង្គគង់នៅស្ងៀមព្រះអង្គអត់ទៅមានបំណងប្រជែងវ័យតបជាមួយនរណាទេតែសំខាន់គឺព្រះអង្គប្រយុទ្ធតាមផ្លូវចិត្តរបស់ព្រះអង្គសំបីតែប្រណេតព្រះអង្គមិនទាំងបើកផងសំបីតែប្រហោះក៏ព្រះអង្គមិនកំរើកផងសួរថាព្រះអង្គអាចលើកដៃលើកជើងទៅរៀបពលិកម្មអីទេអត់ទេអ្វីដែលព្រះអង្គព្យាយាមគឺតែផ្លូវចិត្តនឹងអញ្ចឹងហើយក៏បានឈ្នះអស់នៅបពពួកមារសត្រូវទាំងឡាយទាំងកិលេសមារនៅក្នុងចិត្តព្រះអង្គក៏ព្រះអង្គបានឈ្នះណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយជាធម្មតាទឹកមួយធុងដែលយើងលើកទៅលើកំពូលភ្នំប្រសិនបើយើងចង់ចាក់តម្រង់ឲ្យវាហូរមកដល់ខាងក្រោមយើងត្រូវមានចន្លោះចំអូតូចមួយហើយយើងចាក់បង្ហូរតាមនឹងវាប្រកបជាហូរមកដល់ក្រោមប្រសិនបើយើងយកផ្ទិលទៅបាចជាតនេះផងតនោះផងទឹកនោះទៅលើដើមឈើមិនអាចហូរដល់ក្រោមទេមែនឬមិនមែនតែបើមានចន្លោះហូរតែមួយវាប្រកាសជាហូរដល់ក្រោមយ៉ាងណាមិញញាតិញោមពុទ្ធបរិស័ទដែលចង់រួចផុតទុក្ខបើញាតិញោមមិនតម្រង់ការសិក្សាពីកម្មផលឲ្យបានច្បាស់ប្រព្រឹត្តតាមផ្លូវដែលព្រះសម្មាសម្ពុទ្ធត្រាស់ទេអាឡ័យទៅធ្វើនេះអាឡ័យទៅធ្វើនោះមិនខុសពីយកទឹកមកធុងទៅជះលើភ្នំជះទៅនេះផងជះទៅនោះផងទីបំផុតទឹកនោះមិនអាចហូរដល់ក្រោមទេណាមិនអាចទេ
បើកាលណាមិនយល់ច្បាស់ពីកម្មផលយើងក៏មិនអាចដើរស្របតាមផ្លូវកម្មផលបានហើយរឿងនេះមិនបន្ទោសសត្វលោកណាទេសំខាន់គឺស្ដាប់ឲ្យចេះស្ដាប់ធัวស្ដាប់អាគឺស្ដាប់ឲ្យចេះស្ដាប់ឲ្យយល់កុំក្រាន់តែគិតតែស្ដាប់ចង់បានប៉ុណ្ណោះប៉ុនវាបានដោយស្វ័យប្រវត្តិឲ្យតែកាលណាញាតញោមយល់ពីព្រោះអានិសង្សនៃការស្ដាប់ធัวវាមាន5ទី1អសតាំងសណាតិឃើញទេស្ដាប់នៅធัวដែលមិនធ្លាប់បានស្ដាប់ទី2សកតាំងបរិយោតពេតិស្ដាប់ឲ្យធัวណាដែលមិនធ្លាប់បានស្ដាប់ស្ដាប់ទៀតទៅនឹងកាន់តែជាច្បាស់អាហ្នឹងឯងជាអានិសង្សត្រូវរកអានិសង្សនៃការស្ដាប់ហ្នឹងគឺស្ដាប់ហើយស្ដាប់ទៀតស្ដាប់ទល់តែយល់ណាទល់តែយល់ទី3កាំងខੰងវិហានតិស្ដាប់យូរទៅពិចារណាយូរទៅលះបង់សេចក្តីសង្ស័យឃើញទេការសង្ស័យហ្នឹងគឺជាបាបយ៉ាងធំដែលកើតនៅក្នុងមោហៈមូលចិត្តដែលរារាំងសត្វលោកមិនឲ្យទៅសុគតិភពរារាំងសត្វលោកមិនឲ្យទៅព្រះនិព្វានគឺវិជ្ជកិច្ឆានឹងឯងក៏ប៉ុន្តែនៅពេលដែលយើងស្ដាប់យល់ចូលចិត្តកំចាត់បងនៅសេចក្តីសង្ស័យហើយជាបុណ្យដ៏ធំក្រៃលែងនឹងចឹងដូចគ្នានឹងយើងលេបថ្នាំដើម្បីព្យាបាលរោគសំខាន់យើងថាចង់ជាមិនចឹងលេបថ្នាំមិនចង់ជាមែនទេចង់ជាពីរោគសំខាន់យើងមិនមែនស្វែងរស់រោគទេអាប់សំទោសមិនមែនស្វែងរស់ជាមកពីណាទេសំខាន់គឺថ្នាំនឹងចូលទៅសម្លាប់មេរោគយល់ទេប្រសិនបើថ្នាំនឹងមិនមានប្រសិទ្ធភាពទៅសម្លាប់មេរោគនៅក្នុងខ្លួនយើងទេសួរថាយើងបានជាទេបានជាទេអត់ទេអត់ជាទេយ៉ាងណាមិញកុសលធម៌ទាំងឡាយបើវាអត់មានកម្លាំងដើម្បីសម្លាប់កិលេសក្នុងចិត្តរបស់យើងទេមានន័យថាមេរោគកិលេសរបស់យើងមិនជាអញ្ចឹងបញ្ហាសង្ស័យបញ្ហារឹរិមរវៀមភញាក់ផ្អើលគឺត្រូវតែមានអញ្ចឹងទិសដៅរបស់កុសលទិសដៅរបស់ការស្ដាប់ធម៌ទិសដៅនៃការសន្សំកុសលគឺដើម្បីកំចាត់បងអកុសលអកុសលវិតខាងសណរៈសង្កិច្ចរបស់កុសលនឹងគឺវាចូលទៅកាត់បងសម្លាប់នៅអកុសលនេះនៅពេលដែលយើងស្ដាប់យល់ទៅគឺឲ្យឃើញគុណប្រយោជន៍របស់វាអញ្ចឹងយើងសួរថាហេតុអីបានជាព្រះអង្គឲ្យយើងចម្រើនមេត្តាថាការចម្រើនមេត្តាគឺដើម្បីបានមេត្តាធម៌នឹងវាចូលទៅសម្លាប់តោសៈក្នុងចិត្តយើងឃើញទេវាមិនមែនច្រើនមេត្តាទេមិនចម្រើនមេត្តាស្រាប់តែយើងមេត្តាច្រើនមិនមែនទេមកអំពីភាពមេត្តានឹងវាចូលទៅកំចាត់តោសៈកំចាត់នៅការខឹងក្រោតដល់ពេលវាទៅកំចាត់ការខឹងក្រោតបានហើយចិត្តរបស់យើងមានកល្យាណធម៌មួយហៅថាមេត្តាប៉ិនវាបានមកពីការអត់ធ្មត់មកពីខន្តីហ្នឹងហេតុអីបានជាព្រះអង្គឲ្យយើងធ្វើទានថាចេតនាទានហ្នឹងវាចូលទៅកាត់ផ្ដាច់មច្ឆរិយៈកាលណាចូលទៅកាត់ផ្ដាច់មច្ឆរិយៈវាសល់តែសេចក្តីល្អវាសល់តែភាពផូរផង់នៅក្នុងចិត្តនៅពេលដែលយើងច្រណែននឹងអ្នកដតីព្រះអង្គឲ្យយើងពិចារណាឲ្យមានករណាឃើញទេឬក៏ឲ្យមាននៅមុទិតាមានន័យថាត្រេកអរនឹងអ្នកដតីបានសេចក្តីសុខអញ្ចឹងនៅពេលដែលយើងត្រេកអរនឹងអ្នកដតីបានសេចក្តីសុខអាភិបត្រេកអរនឹងអ្នកដតីបានសេចក្តីសុខហ្នឹងវាចូលទៅកំចាត់បងនៅអ៊ីសានេះការច្រណែននៅក្នុងចិត្តរបស់យើងហ្នឹងឃើញទេនៅពេលដែល
មុទិតាវាចូលទៅកំចាត់បងនៅអ៊ីសាយើងបាននៅអានិសង្សដ៏ជាប្រកបគឺការស្ងប់ចិត្តប្រៀបដូចជាម្ដាយដែលឃើញកូនបានសេចក្តីសុខហើយសប្បាយចិត្តអត់ចំណែនអញ្ចឹងណាហេតុអីបានជាយើងត្រូវចម្រើនករុណាពីព្រោះមនុស្សយើងច្រើនដោយការមើលងាយមើលថោកគ្នាឃើញគេក្រឃើញគេលំបាកច្រើនតែពេលមាត់ពេលជ្រាយមកលោះហើយព្រះអង្គឲ្យយើងចម្រើនមុតិតាឃើញថាសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មចម្រើនការអាណិតអាសូរសត្វអញ្ចឹងដល់ទៅភាពអាណិតអាសូរវាចូលមកវាទៅកំចាត់បងភាពមើងងាយមើលថោកហ្នឹងអញ្ចឹងយើងទៅជាចិត្តល្អទៅជាមានសង្ឃៈធัวទៅជាសប្បុរសតាមពិតយើងអត់មានជាអ្នកកំចាត់ធัวអីទាំងអស់ធัวទាំងឡាយជាអនត្តាសពេធម្មអនត្តាបាទក៏ប៉ុន្តែការដែលយើងស្ដាប់ការដែលយើងសិក្សាគឺដើម្បីឲ្យឃើញថាធัวកំចាត់ធัวធัวលះបងធัวកុសលលះបងអកុសលឃើញទេកាលណាយើងចម្រើនកុសលអកុសលវិនិច្ឆ័យអញ្ចឹងនៅក្នុងចិត្តនឹងវាសល់តែផ្ទៃទំនេរនៅសល់តែភាពល្អចិញ្កាយមកក៏ល្អវាចាមកក៏ល្អនៅពេលដែលកុសលចូលទៅកំចាត់បងអកុសលហើយយើងមិនចាំបាច់ប្រឹងទេមិនចាំបាច់ប្រឹងត្រូវនិយាយល្អអញ្ចឹងអញ្ចឹងអញ្ចឹងអត់ចាំបាច់ប្រឹងទេពីព្រោះកុសលនឹងវាធ្វើកិច្ចកំចាត់បងអកុសលដូចគ្នានឹងញាតិញោមលេបថ្នាំយើងនៅពេលដែលញាតិញោមលេបថ្នាំទៅក្នុងពោះហើយញាតិញោមអត់បាច់ចាំបាច់ប្រឹងថាញាតិញោមត្រូវសម្លាប់មេរោគនឹងឲ្យវាអស់ពីក្នុងខ្លួនញាតិញោមមិនបាច់ប្រឹងទេអត់ចាំបាច់ប្រឹងទេលេបឲ្យកលុំភួយដេកទៅក្រោកឡើងជាសួរថាស្អីដែលកំចាត់មេរោគបានជានឹងថ្នាំវាទៅសម្លាប់មេរោគមិនយើងអ្នកសម្លាប់ទេយល់ទេទីអត់យល់ទៅហ៎អញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទី1ឲ្យយើងឃើញទោសអកុសលទី2ព្រះអង្គឲ្យយើងចម្រើនកុសលដើម្បីកុសលនឹងវាទៅលៀងជំរះអកុសលនោះណាសួរអត់ឆ្លើយចប់ហើយណាអញ្ចឹងប៉ុណ្្នឹងចុះណាញាតិញោមយល់ទេយល់ថាយើងលេបថ្នាំទៅយើងអ្នកទៅសម្លាប់រោគឬក៏ថ្នាំអ្នកទៅសម្លាប់រោគថ្នាំអញ្ចឹងនៅពេលដែលកំចាត់បងអកុសលយើងអ្នកកំចាត់បងឬក៏កុសលអ្នកកំចាត់បងកុសលអញ្ចឹងទើបព្រះអង្គឲ្យយើងចម្រើនកុសលពិចារណាសេចក្តីល្អពិចារណាអ្វីៗគ្រប់យ៉ាងចឹងហើយបានជាព្រះអង្គប្រាប់យើងជារឿយរឿយជាពិសេសប្រសងសូត្រថាពេលណាក៏ដោយថ្ងៃណាក៏ដោយឲ្យទេសាទាំងឡាយធ្វើល្អនិយាយល្អគិតល្អឃើញទេថ្ងៃនោះគឺជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរុណរះល្អពីព្រោះថ្ងៃហេតុអីបានជាមិននាំឲ្យយើងកើតទុក្ខឬកើតសោកបានពីព្រោះថ្ងៃជាបញ្ញត្តិទេថ្ងៃមិនមែនជាបរមត្ថទេថ្ងៃមិនមែនជាកម្មផលទេកម្មផលគឺសំដៅតែទៅលើរូបធម៌នាមធម៌តែប៉ុណ្ណោះឃើញទេកម្មគឺអកុសលកម្មនិងកុសលកម្មជាបរមត្ថធម៌ផលគឺជាវិបាកដែលវាកើតអំពីកម្មនោះឃើញទេអញ្ចឹងវាមានអីក្រៅពីនឹងបើនៅក្នុងតួដើមឈើមួយដែលមិនពាក់ព័ន្ធនឹងមនុស្សដូច្នេះនៅក្នុង